Hello dear everybody, welcome back to Learn English with Srey. In this video, we are going to continue our English-Khmer newspaper translation. Okay, let's get started. មកស្ការនៅចរន្តពោលសាជាថ្មីស្វាគមន៍មកកាន់រៀនភាសាអង់គ្លេសជាមួយនឹងស្រីហើយនៅក្នុងវីដេអូនេះយើងនឹងទៅសិក្សាបន្តនៅការបកប្រែអត្ថបទអង់គ្លេសខ្មែរហើយទាក់ទងជាមួយនឹងចរាចរណ៍ឬក៏គ្រោះថ្នាក់ចរាចរណ៍ប៉ុន្តែចំណងជើងរងទី1គ្រោះថ្នាក់ចរាចរណ៍ហ្នឹងចំណងជើងធំណាចំណងជើងធំដល់ពេលនៅក្នុងនេះគឺចំណងជើងរងអញ្ចឹងចំណងជើងរងយើងបានសិក្សាប្រហែលជា2វីដេអូហើយក៏បានប្រហែលជា6 paragraph ដែរអញ្ចឹងវីដេអូបន្ទាប់យើងនឹងសិក្សា2 paragraph ទៀតអូខេអញ្ចឹងចំណងជើងយើងដាក់ថា life altering consequences យើងប្រែជាខ្មែរគឺមានហើយអញ្ចឹងខ្ញុំកាលណាអាត្មាភាពមិនបានប្រែអីទៀតទេយើងមើលនៅក្នុងនេះទៅឃើញហើយតោះមកខាត់ពេលយូរយើងចូលដល់ពាក្យថ្មីតែម្ដងដែលយើងត្រូវចេះអញ្ចឹង learn English Khmer words រៀនពាក្យអង់គ្លេសខ្មែរ Number 1 យើងអានថា covering multiple យើងប្រែតែច្រើនហ្នឹងយើងអត់ទាន់យល់ទេប៉ុន្តែយើងត្រូវទៅយល់នៅក្នុងអត្ថបទតែម្ដងអញ្ចឹងយើងបញ្ជាក់កន្លែងនេះបន្តិចគឺការបើកបរកន្លែងហ្នឹងណា Okay number 2 sightហ្នឹងយើងប្រែតែការមើលឃើញឬក៏ឃើញ Number 3 comment យើងប្រែថាជាទូទៅ Number 4 across យើងប្រែថាទូទាំងអានេះជា preposition ទេបើកិរិយាសព្ទយើងប្រែថាឆ្លងកាត់ណាឧទាហរណ៍ថាI across the road ខ្ញុំដើរឆ្លងផ្លូវអូខេឬក៏ walk across ទៅបានណា Number 5 យើងអានថា incident ពាក្យនេះវាចង់ស្តៀងជាមួយនឹងពាក្យ accident ណាប៉ុន្តែការបកប្រែហើយនឹងន័យវាអត់ដូចគ្នាទេអញ្ចឹងពាក្យនេះយើងប្រែថាឧបតិហេតុបើ accident យើងប្រែថាឧបតិវៈមួយឧបតិមួយឧបតិអញ្ចឹងខុសគ្នាណាចាកន្លែងនេះយើងប្រែថាឧបតិហេតុហើយឬក៏មូលហេតុនឹងឯង Number 6 involve ហ្នឹងយើងប្រែថាជាប់ពាក់ព័ន្ធ Number 7 glass ហ្នឹងយើងប្រែថាការបុកឬក៏ការប៉ះទង្គិចហើយ Number 8 attempting វាមកពី attempt កិរិយាសព្ទប៉ុន្តែកន្លែងនេះមិនមែនកិរិយាសព្ទទេនេះយើងប្រែថាដែលប៉ុនប៉ងដែលមានបំណងហើយអញ្ចឹងទៅអូខេអញ្ចឹង attempting នេះវាជា adjective ណាគេហៅថា present participle adjective គុណគេហៅថាកិរិយាសព្ទខ្ទង់កិរិយាសព្ទ ing ដែលដើរតួជាគុណនាមអូខេ Number 9 risky យើងតែនិយមប្រហែលជា2019-20ដោយអ៊ំប្រុសម្នាក់គាត់អ្នកចិញ្ចឹមកពើហើយគាត់និយាយថាម៉េចបើទឹកឡើងច្រើនអញ្ចឹងវាមិនដែរលោកអ៊ំគាត់ថាហានិភ័យចេះពាក្យហានិភ័យគឺពាក្យហ្នឹង risky ហ្នឹងអង់គ្លេសគេប្រើ risky ឬក៏ dangerous ណាអូខេតាអញ្ចឹង number 10យើងអានថា cold ហ្នឹងយើងប្រែថាដែលកោងតាក់ទងជាមួយនឹងផ្លូវដែលតាក់ទងជាមួយនឹងអីចឹងតាតែយើងដាក់វត្ថុខ្សែកោងក៏បានដែរណាអូខេតាអញ្ចឹងបន្ទាប់ពីអានពាក្យទាំង10នឹងហើយយើងរៀងច្រើនដែរប៉ុន្តែយើងទៅមើលអត្ថបទទាំងអស់គ្នាហេអញ្ចឹងអត្ថបទយើងមើលពាក្យដូចច្រើនទេប៉ុន្តែអត្ថបទរៀងខ្លីអត្ថបទ2ឬក៏កថាខណ្ឌ2បានបន្តិចញ៉យអូខេតាអញ្ចឹងមុននឹងបកប្រែយើងត្រូវអានប្រកេនជូន2ដងសិនអញ្ចឹងសឹងចម្រើន a truck driver sees with the post that in his experience covering multiple provinces are a common sight in the capital and across the country ពាក្យនេះបើយើងអាន country ដែលយើងនិយមប៉ុន្តែតាមការស្ដាប់របស់ខ្ញុំកាលណាអាត្មាភាពពួក speaker native speaker គេនិយាយឬក៏គេអានថា country ស្រអាកន្លែងនេះ country កន្លែង tree គេអាន tree ចជាងរោស្រអ៊ី tree country អានឹងគេនិយមអញ្ចឹងណាបើយើងអានតាមខ្មែរក៏បានដែរយើងប្រើរបស់យើងដែរអូខេអញ្ចឹងអានអាក្រោមនេះម្ដង These incidents often involve clashes between cars and motorcycles attempting risky overtakes especially on curved roads
ខេតពីអានម្ដងហើយយើងអានម្ដងទៀតសឹងចម្រើន a truck driver sees with the post that in his experience covering multiple provinces are a common sight in the capital and across the country. The incidents often involve clashes between cars and motorcycles attempting risky overtakes, especially on cold roads. Okay. តើបើយើងបានអាន2ដងហើយយើងបកប្រែយកពាក្យសិនអញ្ចឹងអាកន្លែងខ្លះត្រូវបញ្ជាក់ផងដែរអញ្ចឹងតោះអញ្ចឹងនេះឈ្មោះគាត់ទេសឹងចម្រើនហើយអាកន្លែងខាម៉ានេះអាកន្លែងខាម៉ាហ្នឹងយើងត្រូវប្រើអានេះគេហៅថាខ្លោះប្រើខ្លោះមួយប៉ុន្តែគេលុបចោលគេទុកតែប៉ុណ្ណេះទេតែពិតវាមកពាក្យ who is កន្លែងហ្នឹងណាប៉ុន្តែយើងលុប who is ចោលយើងទុកតែប៉ុណ្្នឹងអញ្ចឹងយើងកន្លែងខាម៉ានេះបើវាជាខ្លោះយើងប្រែថាដែលជាអ្នកបើកបរឡានក្រុងលើកឡានក្រុង sorry ឡានធំឡានកាម៉ាស់ណាខ្មែរយើងយកចិត្តប្រើឡានកាម៉ាស់អ្នកស្រុកខ្មែរគេប្រើឡានកាម៉ាស់អូខេអញ្ចឹងដែលជាអ្នកបើកបរឡានធំម្នាក់ចែករំលែកជាមួយនឹងភ្នំពេញប៉ុស្តិ៍អាកន្លែង The Post ហ្នឹងវាមកពីពាក្យ The Cambodian Post ណាប៉ុន្តែគេសេកាត់ណាភ្នំពេញប៉ុស្តិ៍កាសែតភ្នំពេញប៉ុស្តិ៍យើងល្បីកាសែតហ្នឹងឈ្មោះវាគឺអញ្ចឹងចែករំលែកជាមួយនឹងកាសែតភ្នំពេញប៉ុស្តិ៍ថា in កន្លែងនេះបើយើងប្រែថាក្នុងតែបាត់បានទេ in នៅក្នុងអីគេក្នុងបទពិសោធន៍របស់គាត់មិនតែបាត់បានអញ្ចឹងយើងត្រូវប្រែថាតាម in កន្លែងហ្នឹងប្រែថាតាមតិចរកពាក្យតាមអត់ឃើញអញ្ចឹងតាមបទពិសោធន៍គាត់ដែលបើកបរច្រើនខេត្តអញ្ចឹងណាអាកន្លែង covering multiple ហ្នឹងយើងប្រែថាច្រើនអញ្ចឹងច្រើនតេតទៅជាមួយនឹងការបើកបរអញ្ចឹងដែលបើកបរបានច្រើនខេត្តក្រុងណាអញ្ចឹងអាកន្លែង provinces ហ្នឹងគាត់បើកបរអញ្ចឹងសឹងចម្រើនហ្នឹងគាត់ជាអ្នកបើកបរឡានធំហើយគាត់បើកបរបានច្រើនខេត្តទៀតអញ្ចឹងមានន័យអញ្ចឹងកន្លែងនេះអូខេគឺការមើលឃើញជាទូទៅមួយនៅក្នុងរាជធានីអញ្ចឹងចំណាំមួយទៀត capital បើប្រទេសដែលមានរាជានិយមឬក៏មានបរិជាគេប្រើរាជាធានីបើប្រទេសនឹងអត់មានបរិជាទេគេប្រើរដ្ឋធានីអូខេនឹងប្រទេសអត់ស្ដាច់ណាហើយនឹងទូទាំងប្រទេសអញ្ចឹង across នឹងប្រែតែទូទាំងមិនប្រែតែឆ្លងទេទូទាំងប្រទេសអូខេនៅក្រោមអញ្ចឹងយើងប្រែថាម៉េចincident នេះយើងប្រែថាឧបទ្ទហេតុទាំងនេះជាញឹកញាប់ often បើ UK គេអាន often ធម្មតាបើ US គេអាន often គេលុបអក្សរ T ចោលអញ្ចឹងយើងអានមួយណាក៏ត្រូវដែរយើងអាន often ក៏អានទៅ often ក៏អានទៅយើងកុំប្រកាន់យើងមិនមែនជាភាសាដើមយើងផងប៉ុន្តែជនជាតិខ្លះបើគាត់ជនជាតិ UK គាត់អាន often USA គេអានឬក៏ American English គេអាន often អូខេអញ្ចឹងជាញឹកញាប់គឺពាក្យព័ន្ធ involve ហ្នឹងគឺការជាប់ឬក៏ជាប់ពាក្យព័ន្ធជាមួយនឹងការប៉ះទង្គិចជាប់ពាក្យព័ន្ធជាមួយនឹងការប៉ះទង្គិចរវាងឡានហើយនឹងម៉ូតូរវាងឡានហើយនឹងម៉ូតូ between រវាងឬក៏ចន្លោះយើងអាចប្រែថាចន្លោះក៏បានរវាងក៏បានអញ្ចឹងកន្លែងនេះយើងប្រែថារវាងអញ្ចឹងរវាងឡានហើយនឹងម៉ូតូអាកន្លែងនេះយើងមិនប្រែថាកំពុងទេដោយសារអីដោយសារវាជា adjective ជាន័យឲ្យអានេះហើយនឹងអានេះអញ្ចឹងយើងប្រែថាដែលប៉ុនប៉ងការវ៉ាជែងអាកន្លែង overtakes ជានាមប្រែថាការវ៉ាជែងដែលប្រកបដោយហានិភ័យឬក៏ដែលប្រកបដោយគ្រោះថ្នាក់អញ្ចឹងអាពាក្យហ្នឹងដូចគ្នាទេហានិភ័យនិងគ្រោះថ្នាក់ហ្នឹងតែមួយឯងអញ្ចឹងដែលប្រកបដោយហានិភ័យជាពិសេសហ្នឹងគឺនៅតាមផ្លូវកោងអូខេនៅតាមផ្លូវកោងទៅតាមភ្នំអីហ្នឹងសម្បូរហើយឬក៏តាមផ្លូវកោងនានាតាមផ្លូវជាតិអីហ្នឹងក៏សម្បូរដែរអញ្ចឹងគ្រោះថ្នាក់ហ្នឹងគឺវាកើតឡើងតាមរយៈហ្នឹងទី1ការវ៉ាជែងហើយហ្នឹងទី2ហ្នឹងជាពិសេសគឺតាមផ្លូវកោងអ្នកខ្លះបើកលឿនទៅក៏ទប់មិនទាន់ធ្លាក់បន្លាយឬក៏បុកគេបុកឯងចឹងតែអូខេតោះអញ្ចឹងយើងប្រែយកពាក្យឲ្យបន្ទាប់មកយើងប្រែយកន័យតែម្ដងអញ្ចឹងសឹងចម្រើនអាកន្លែងខាម៉ាចំណាំប្រែថាដែលជាអ្នកបើកបរឡានធំម្នាក់ចែករំលែកតែពិតអាកន្លែងសៀនេះគឺជាកិរិយាសព្ទរបស់ចម្រើនណែអាហ្នឹងណា
bên cái giá sắp bỏ này cái giá sắp bỏ chấm ra này dương về bên ngay cho dương cùng cực đó năng dương prai bản năng sinh đó chạy đồng lệ cho môi năng cả sai nông pin po thả chẳng cho nám một lấy prai tám bắt bị so được bỏ cốt đại bạc bò ban tràn khẹt cống được bạc bò đại ban bạc bò tràn khẹt đại bạc bò ban tràn khẹt nốt cứ ca mơ khơi dịch tu từ muối nơi non anh ấy bằng bài tập non mình non rê chơi thìn nì non rê chơi thìn ní hai nắng tu tiên bát tê Campuchia chả lại nắng cứ sinh ở Campuchia nhưng ai phải chỗ bàn ok phần năng trong đòn tiết lại ở toàn sân trong ra đây cho nè bạc bò lan thom mình nè chạy đồng lễ chung mùi nâng cả sai được nông pin po thả tam bắt bị so được bò cốt đại bạc bò lan ban tràn khai cứ mơ khơi cho tu tơ muối nơi non rốt thìn ni rồi có rê chật thìn ni hai nắng tu tiên bát tê Campuchia opat tê hai tiếng ni chẳng incidents opat tê hai tiếng ni chỉ nhắc nhau bẹo pon cho mùi nâng ca pa tổng kết rồi viên lán hai nâng một tổ đại pon pong và trên ca và trên đạiประกอบ ដោយ hai này pay chia ពិសេស នៅ តាម បណ្ដា ផ្លូវ កោង អូខេ នានា អាកន្លែង road នេះ លេង អាច ប្រែ តា បណ្ដា ផ្លូវ កោង នានា អូខេ អញ្ចឹង ប៉ុណ្ណឹង ការបកប្រែ របស់ យើង អត្ថបទ ខ្លី ប៉ុន្តែ ពាក្យ ច្រើន អញ្ចឹង សង្ឃឹម ថា អ្នក ទាំង អស់ គ្នា ដែល សិក្សា ថ្មី ៗ ទទួល បាន ពាក្យ ល្អៗ ពី ការបកប្រែ អត្ថបទ កសែត នេះ អញ្ចឹង hope you like it if you like don't forget to subscribe to my channel and ring the bell to get the future video. I hope to see you back again soon. Goodbye.